បាទអឺលោកមួយកញ្ញាមួយត្រូវការថែមដូចជា M2 ថែមអីសម្រាប់ laptop បាទខ្ញុំមានថែម M2 អានេះ M2 ថោកថោកអីគឺពួក WD Green ពួកអានេះតម្លៃវា120ជីត្រឹមតែ30ដុល្លារទេដែលមានធានារយៈពេល1ឆ្នាំ WD Green នេះគឺយកចេញពីមកពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងដែលមាន warranty 1ឆ្នាំគឺចេញពី Asus បាទលោកមួយកញ្ញាមួយត្រូវការថែម M2 ថែម RAM M2 ខ្ញុំមានច្រើនប្រភេទលោកមួយកញ្ញាមួយចង់បានពួក Samsung ពួក Samsung ក៏ខ្ញុំមានលក់ដែរតែពួកអាហ្នឹងពួក Samsung គឺមានចាប់ពី100ឡើងហើយឬក៏ក្បែរ100ឡើងវាមានច្រើនប្រភេទដែលលោកមួយកញ្ញាមួយដែលត្រូវការថែមដាក់ឲ្យកុំព្យូទ័រយើងគឺលឿនមហាសាលតែម្ដងពីឧទាហរណ៍ថា boot window អានោះវិល5ជុំហ្នឹងអានេះវិលម្ដងកន្លះជុំហ៎បាទពេលដែលយើងដាក់ M2 ទៅគឺ laptop យើងគឺដើរលឿនតែម្ដងមិនថាឥឡូវខ្ញុំនិយាយរឿង laptop សិនមិនទាន់និយាយរឿង desktop ទេណា laptop គឺពេលដែលយើងដាក់ M2 ទៅគឺដើរលឿនយកតមែនតែនតែ M2 នេះគឺវាមានស៊េរីតតដល់ laptop ស៊េរីថ្មីថ្មីបានវាអាច support ជាមួយនឹង M2 បាទហើយបើ laptop យើងចាស់ចាស់ហើយណា laptop យើងចាស់ចាស់អីយើងដាក់ប្រភេទជា SSDប្រភេទ SSD ក៏ខ្ញុំមានច្រើនប្រភេទដែរ SSD ខ្ញុំមានពួក Kingston ពួក Kingston នេះក៏យកចេញពីក្រុមហ៊ុន Asus ដែរអឺ 120G តម្លៃត្រឹមតែ25ដុល្លារទេវាថោកជាង M2 ថោកជាង M2 5ដុល្លារពីព្រោះ M2 អាពួកអាបច្ចេកាទូចទូចហ្នឹងវារៀងថ្លៃអឺខ្ញុំសូមបញ្ជាក់អឺឧទាហរណ៍ដូច laptop យើងអត់មានអា slot ដាក់ហ្នឹងគឺយើងមាន slot តែមួយអញ្ចឹងអានេះគឺ slot ដាក់SSD ហ្នឹងគឺយើងមានដាក់កន្លែង CD room CD room យើងដក CD room ចេញទៅដក CD room ចេញទៅហើយយើងដាក់ជា hard disk ហ្នឹងចូលដើម្បីប្រើ hard disk ប្រភេទ SSD វាមាន hard disk ធម្មតាយើងមកតេហ្នឹងហើយ SSD 120G ឬតាមទឹកលុយទៅចង់ដាក់ Samsung ក៏បានដែរ Samsung Evo 86 Evo ខ្ញុំលក់តម្លៃតែ65ដុល្លារទេធានា1ឆ្នាំចេញពីកន្លែងស្ដាច់ហ្គេមតែម្ដងពីព្រោះអាវ៉ាន់នេះខ្ញុំយកមកខ្លួនឯងដល់អញ្ចឹងខ្ញុំធានាចេញពីកន្លែងខ្ញុំហ្មងខូចដោថ្មីឲ្យតែខ្ញុំតេសខូចភ្លាមដោភ្លាមមួយរំពេចអត់ចាំអត់អីទេមកមកថាអូខូចហើយមួយដោះយកមកខ្ញុំមានសៀនខ្ញុំនៅលើហ្នឹងសៀនលើហ្នឹងខ្ញុំដោតចូលកុំព្យូទ័រខ្ញុំពោងឃើញថាអូខូច 100% អូខេខ្ញុំឆែកមើលទៅ HD ហ្នឹងគឺវានៅធម្មតាគ្រាន់តែវាខូចម៉ួយអត់មានធ្វើធ្លាក់អត់មានធ្វើចូលទឹកចូលអីខ្ញុំដោឲ្យភ្លាមមួយរំពេចតែម្ដងអូខេតនីយ៉ាងល្អពីស្ដាច់ហ្គេមតែម្ដងបាទហើយមួយទៀតលោកម៉ួយកញ្ញាម៉ួយត្រូវការ RAM ត្រូវការអីបាទ RAM ខ្ញុំមានប្រភេទ DDR4 DDR3 គឺខ្ញុំអត់ប៉ះពណ៌មួយទេគឺខ្ញុំដោតាប្រភេទ DDR4 ទេ DDR4 មាន4G មាន 8G បាទ 4G 32ហើយ 8G ហ្នឹង 45អូខេត្រូវការដោអីគឺអថែមមិនមែនដោឧទាហរណ៍នេះ laptop នេះវាមានកន្លែងថែមមួយ slot ទៀតអានេះគឺកន្លែង RAM ខ្ញុំបញ្ជាក់កន្លែងនេះគឺកន្លែងដាក់ RAM កន្លែងនេះដាក់ RAM យើងបកវាទៅយើងដាក់នៅកន្លែងហ្នឹងទៅគឺបានមួយ slot ទៀតគឺវាបានឡើង 4G ឬ 8G អញ្ចឹងទៀតទៅចង់ដាក់មកដល់6 10G ក៏មានដែរអូខេការយើងដាក់ RAM នេះខ្ញុំសូមបញ្ជាក់រឿង RAM laptop
ដាក់ទៅមិនមែនធ្វើឲ្យកុំព្យូទ័រហ្នឹងវាដើរលឿនទេមិនមែនអញ្ចឹងទេមិនមែនធ្វើដាក់ RAM ទៅឲ្យលេងហ្គេមបានលឿនជាងមុនទេ Sorry brother អូខេ You know យើងដាក់ RAM នេះសម្រាប់ឲ្យយើងបើកកម្មវិធីបានច្រើនខ្ញុំឧទាហរណ៍ថាហ្គេមហ្នឹងហ្គេមឧទាហរណ៍ហ្គេមវាទាមទារថា 10G ខ្ញុំឧទាហរណ៍ឯង RAM យើង 8G យើងលេងអត់កើតទេមែនទេយើងរ៉ានគ្រាន់តែរ៉ានចូលហ្គេមពុបដល់បោះគ្លីកពុប RAM វាឡើង 10G ពុបយើង VGA យើងក៏ខ្លាំង CPU យើងក៏ខ្លាំងតែហ្គេមយើងនៅដើរយឺតយើងអត់សមទេជួយអត់សមទេហ្គេមនោះ VGA អញខ្លាំងតែហេតុអីមិនដើរយឺតចឹងមកពី RAM ដោយសារឧទាហរណ៍ទេណាខ្ញុំឧទាហរណ៍ទេរ៉េវាហ្គេមវាកាត់ RAM ដល់ 10G ហើយយើងមានតែ 8G ដល់អញ្ចឹងអូខេយើងដាក់ថែមឲ្យលើសពី 10G ទៅគឺយើងដើរ smooth វិញហើយអាហ្នឹងគឺ RAM តែឧទាហរណ៍ថា VGA យើងដូចអាច VGA ដូចអាចហើយយើងថែម RAM ថែមចង់ឲ្យលាប់តោតតាដាក់ដល់10 20ដុល្លារទៀតមិនបាច់តែ7 8G ដាក់ដល់30ដុល្លារ100ដុល្លារក៏វានៅតែតាក់វានៅតែយឺតដែរអូខេពីព្រោះលេងហ្គេមគឺយើងពឹងទៅលើ VGA មិនមែនពឹងទៅលើ RAM ទេអូខេលេងហ្គេមយើងយកតែ CPU i5 លេងក៏លេងបានដែរឲ្យតែ VGA យើងខ្លាំងតែគ្រាន់តែថាវាមិនមែនថាវាពឹងតែថាមិនតាក់តងគ្នាសោះហ្មងឲ្យវាតាក់តងគ្នាវាតាក់តងតែវាតាក់តងតិចតិចតិចហើយគឺយើងមើលមុនដំបូងគឺយើងមើលទៅលើ VGA ទី2គឺយើងមើលទៅលើ CPU ទី3គឺយើងមើលទៅលើ RAM អូខេ brother ឲ្យយល់ពីកន្លែងហ្នឹងមិនមែន game លេងកើតសួរថា RAM ខ្ញុំប្រប៉ុណ្ណេះលេងកើតឲ្យថែម RAM លេងកើតមិនមែនអញ្ចឹងទេ brother អូខេ you know អូខេបាទហើយអារឿង HDD ឬអង្ធូនេះក៏មិនមែនដាក់ឲ្យ game ដើរលឿនដែរបើដាក់ទៅយើងយក game ទៅ run ទៅលើអង្ធូឬក៏ SD ឧទាហរណ៍ថាយើងរ៉ានវាមុនដំបូងយើងរ៉ានវានៅលើ HD ធម្មតាទេវា loading វល់អញ្ចឹងឧទាហរណ៍ថាវល់វាវល់ម៉ានេទីតែបើយើងយក game ហ្នឹងទៅដាក់នៅលើ SD ឬក៏ M2 វាវល់ជួងកាវាវល់កន្លះនាទីឬក៏20វិនាទីវាចូលដល់កន្លែងលេងហ្មងវាមិនមែនវល់យូរដូចជា HD ធម្មតាទេតែដល់យើងចូលលេង game វាយឺតក៏វានៅតែយឺតដដែលហើយវាស៊ីសងទៅលើ VGA វាស៊ីសងទៅលើ CPU វាស៊ីសងទៅលើ RAM យើងវិញឯណោះទេអញ្ចឹងលោកម៉ួយកញ្ញាម៉ួយដែលមើលវីដេអូនេះហើយសូមធ្វើការចែករំលែកគ្នានៃកម្លាំង game ឬក៏កម្មវិធីគឺពឹងទៅលើ VGA មិនមែនពឹងទៅលើ RAM ពឹងស្អីណានោះទេកុំឲ្យគិតថានេះយើងដាក់ M2 ដាក់អីចឹងទៅដាក់ M2 ឬដាក់ SD ចឹងទៅយើងបើកកុំព្យូទ័រចុចផ្លាប់ចុចផ្លាប់ទៅវាចូលបានឆាប់ចូលដល់កន្លែងដែលយើងកន្លែងដែលយើងចូលដល់ចុចផ្លាប់ចូល Windows ហ្មងលឿនហ្មងវល់លឿនពុបតាមកម្លាំង CPU របស់យើងបើ CPU យើងខ្លាំងយើងដាក់ SD ឲ្យល្អទៀតកាន់តែវល់កាន់តែលឿនអូខេហើយវាតាក់តងជាមួយនឹងការយើងប្រើ board brand អីទៀតប្រេនដែលលឿនជាងគេខ្ញុំសុំសរសើរគឺពួក MSI គឺ boot window វាគឺ boot លឿនចុយតម្រាយលឿនសុំសរសើរហងលឿនចុយម្រាយអូខេអាហ្នឹងខ្ញុំប្រើខ្លួនឯងខ្ញុំប្រើអស់ហើយអញ្ចឹងលោកម៉ួយកញ្ញាម៉ួយត្រូវការថែម M2 SD RAM ខ្ញុំមាន DDR4 ខ្ញុំប្រាប់បញ្ជាក់មុនណាហើយអាចមកតាក់តងនៅកន្លែងស្ដាច់ហ្គេមបានអាចមកតាក់តងនៅកន្លែងស្ដាច់ហ្គេមបានវីដេអូនេះវាគ្វីរៀងយូរបន្តិច
វាយើងយូរបន្តិចវាឡើង7 8នាទី10នាទីហើយដល់អញ្ចឹងទៅចាំខ្វះខាតអីខ្ញុំធ្វើវីដេអូបន្ថែមទៅតាមលើក្រោយទៀតកុំឲ្យថាចេញមកវីដេអូនេះ4 10 10នាទីទៀតការធ្វើការនិយាយវានៅច្រើនទៀតនិយាយវែងពេកហើយវីដេអូយើងចេញបានតែមួយមើលតែម្ដងហ្នឹងអស់បាត់ហើយអញ្ចឹងអត់ទេចាំចេញវីដេអូលើក្រោយមើលបាន2ដងឡាជួយแชร์ប្រាទៅត្រូវការថែមមកការអីគឺមាន warranty ទាំងអស់តែម្ដងណាថែមដោយអ្នកជំនាញគឺស្ដាច់ហ្គេមតែម្ដងបើកមកបាក់ជើងអត់សងវិញទេតែវាមិនដែរបាក់ទេប្រាទៅបើកមកបាក់ហ្នឹងក្តាប់អាចទៅបើកបោះម៉ួយខ្ញុំតែធ្វើទៅម្កាត់ខ្ញុំបកក្រោយមកវិញអត់មានទៅមុខទេបើកបានខ្ញុំបើកនិយាយលេងសើចអីកែបើកឲ្យមកអង្គុយមើលក៏បានខ្ញុំដាក់មួយមកអង្គុយមើលហងវ៉ាតើរឿងតម្លៃរឿងអីទៅអត់ឲ្យថ្លៃជាងគេប្រាដើហើយមានធានាត្រឹមត្រូវពីស្ដាច់ហ្គេមទៀតណាឥឡូវនាទីឡើងវែងចុយម៉ែចាំខ្វះហាត់អីចាំនិយាយវីដេអូលើក្រោយទៀតអូខេសេះសិនណាប្រាដើសេះឲ្យច្រើនណាសេះតែមានបញ្ហាមួយអា